លោកអ្នកនាងជាទីមេត្រីនៅថ្ងៃទី21ខែសីហាសัปดาห์នេះសហព័ន្ធខ្មែរកម្ពុជាក្រោមបានចេញសេចក្តីថ្លែងការណ៍ជាបន្ទាន់មួយស្តីពីសត្រីខ្មែរក្រោមម្នាក់ដែលមានផ្ទៃពោះបានស្លាប់នៅក្នុងបន្ទាយចតាលេស័ករបស់អញ្ញាធយូនសហព័ន្ធខ្មែរកម្ពុជាក្រោមស្នើឲ្យវៀតណាមគោរពនៅសន្ធិសញ្ញាអន្តរជាតិនានាក្នុងនោះមានសន្ធិសញ្ញាស្តីពីស៊ីវិលនិងនយោបាយ ICCPR នឹងស្ដីពីសេដ្ឋកិច្ចសង្គមនិងសិត្តវប្បធម៌ដែលវៀតណាមបានចុះហត្ថលេខាជាមួយនឹងអង្គការសហប្រជាជាតិនីពេលកន្លងមកសូមលោកអ្នកនាងទេសនានៅក្នុងសារដើមនៃសេចក្តីថ្លែងការណ៍នេះដូចតទៅសហព័ន្ធខ្មែរកម្ពុជាក្រម សក្តិដីថ្លែងការបន្តស្ដីពីស្រ្តីមានផ្ទៃពោះឈ្មោះក្រមមណាក់បានស្លាប់នៅមណ្ឌលចតាល័យស័កនៅខេត្តទួលតាមោកដែលយួនហៅថាខេត្តបឹងជឹង Pensocken New Jersey ថ្ងៃទី21ខែសីហាឆ្នាំ2021សហព័ន្ធខ្មែរកម្ពុជាក្រម សូមថ្កោលទោសចំពោះសកម្មភាពអាមនុស្សធម៌របស់អាជ្ញាធរវៀតណាមនោះសួនឧស្សាហកម្មណាមតឹងងៀងនៅក្នុងខេត្តតួលតមកដែលមិនបានផ្ដល់ការគាំទ្រផ្នែកវិជ្ជសដើម្បីជួយសង្គ្រោះជីវិតស្រ្តីមានផ្ទៃពោះខ្មែរក្រមនៅក្នុងមណ្ឌលចតតាឡេសាក់ ឬមណ្ឌលឃុំឲ្យនោះដាច់ដោយលេខ1នៅថ្ងៃទី20ខែសីហាឆ្នាំ2021កន្លងទៅនេះប៉រ៉ាត់ខ្មែរក្រមបានចែកក្រុមលេខឬ Share video សម្ដែងការមិនពេញចិត្តចំពោះអាជ្ញាធរវៀតណាមអំពីករណីស្ត្រីខ្មែរក្រមមានផ្ទៃពោះឈ្មោះធីហ៊ុនអាយុ40ឆ្នាំ បានដាច់ឃ្យល់ស្លាប់ហើយដេកនៅលើកម្ ral បេតុងខាងក្នុងមណ្ឌលឃុំខាំងដាក់ឲ្យនោះដាច់ដោយឡែកក្នុងសួនឧស្សាហកម្មនាមតឹងឿងនៅក្នុងវីដេអូយើងបានលឺថាសាច់ញាតនិងមិត្តភក្តិរបស់នាងបានព្យាយាមទូរស័ព្ទទៅមន្ត្រីពេទ្យដែលនៅក្បែរនោះនឹងមន្ត្រីនៃមណ្ឌលឃុំខាំង បាទឲ្យនູ້ដាច់ដោយឡែកដែរពុនតាយពុកកត់មិនបានទទួលចំនួនឡើយបងប្រុសរបស់នាងបានព្យាយាមធ្វើ CPR សុំបីតែប្រើម៉ត់ដើម្បីជួយសង្គ្រោះជីវិតប្អូនស្រីរបស់កត់តែជាអកុសលអ្នកស្រីធីហ៊ុនបានស្លាប់ជាមួយនឹងតិរក់ដែលមិនតាន់កើតទាំងអយុធធរ นครរៃទ <mim papyrus> <mim papyrus> <mim papyrus> ីហុនបានស្លាប់ចូលគូនទាំងពីរទៀតរបស់គាត់គឺប្រុសម្នាក់និងស្រីម្នាក់ឲ្យរស់នៅជាមួយនឹងជីដូននៅក្នុងភូមិហួសឹងភូមិដិនហ្វាស្រុកកវាវខេត្តក្រមួនសដែលវៀតណាមហៅថាគីងយ៉ាងប្រជុំមុខនឹងភៀបគ្មានដីធ្លីនៅដែនដីកម្ពុជាក្រោម យុវជនខ្មែរក្រមរបប៉ុនណែបានចាក់ចិញពីស្រុកកំណើតជាទីស្រឡាញ់របស់ខ្លួនដើម្បីទ ूथ ួរការនុសួនឧស្សាហកម្មនៅក្នុងខេត្តតួលតមុកចាប់តាំងពីការកើនឡើងនៃជំងឺរាតត្បាតដេវតាប៉ុលកលខ្មែរក្រមរបប៉ុនណែត្រូវបានគេនាំទៅឃុំខាំងឲ្យនៅដាច់ដោយឡែកឬចតតាល័យសា សូមប្តីទៅពួកគេត្រូវបានគេសង្ស័យថាមានកាត់ជំងឺក៏ដោយវីដេអូបង្ហាញថាគណៈកោរ៉បប៉ុអ្នកត្រូវបានដាក់ឲ្យនោះដាក់ដោយលៃពីគ្នានៅក្នុងអាគារធំមួយនៅសួនឧស្សាហកម្មนามតឹងយាងពួកគេមិនទទួលបានការព្យាបាលហើយបានត្រឹមត្រូវឡើយគ្មានកន្លែងសំរុំ ដោយអនុវត្តតាមកម្រិតសង្គមនៅឆ្ងាយពីគ្នា2មេត្រមិនទទួលបានអាហារគ្រប់គ្រាន់បរិភោគនិងមិនមានសុខភាពល្អដោយសារតែខ្វះអាហារនិងអនាម័យក្នុងន័យនេះសហព័ន្ធខ្មែរកម្ពុជាក្រមសូមអំពាវនាវជាបន្តដល់សហគមន៍អន្តរជាតិដើម្បីជំរុញឲ្យអង្គការសហប្រជាជាតិ សូមឲ្យវៀតណាមគោរពតាមសន្ធិសញ្ញា ICCPR ICESCR ដែលវៀតណាមបានចុះហត្ថលេខាជាមួយអង្គការសហប្រជាជាតិឲ្យមានការគោរពសុខភាពសាធារណៈជាសំខាន់ដើម្បីផ្ដល់ការគាំទ្រសុខភាពត្រឹមត្រូវដល់ជនងាយរងគ្រោះ ដោយជាកម្មវករខ្មែរក្រមក្នុងកំឡុងពេលមានជំងឺរាតត្បាតសូមឲ្យវៀតណាមផ្ដាល់ការគាំទ្រផ្នែកសុខភាពអាហារនិងលក្ខខណ្ឌរស់នៅដែលមានសុខភាពល្អសម្រាប់កម្មវករនៃមជ្ឈមណ្ឌលដាច់ដោយឡែករដ្ឋាភិបាលវៀតណាមគួរតែផ្ដល់ហេរញ្ញវត្ថុនិងវិជ្ជស គំទ្រឲ្យកម្មករនៅដាច់ពីគេនៅផ្ទះដើម្បីជៀសវាងការដាក់ឲ្យនៅដាច់ពីគ្នានៅកន្លែងដែលមានមនុស្សច្រើនសូមឲ្យវៀតណាមផ្តល់ជំនួយហេរញ្ញវត្ថុដើម្បីជួយដល់កម្មករឬការទូតតបថ្លៃអាហារនិងថ្លៃជួលផ្ទះ សព្វមួយអង្គការសុខភាពពិភពលោក WHO ផ្ដល់វ៉ាក់សាំងបន្ថែមនិងតាមដានវ៉ាក់សាំងដែលបានចែកចាយដើម្បីធានាថាបលកកផ្នែកក្រមទទួលបានវ៉ាក់សាំងត្រឹមត្រូវខ្ញុំត្រិចវឿង WOKK ពីសហរដ្ឋអាមេរិក